សួស្តីអ្នកនរអគ្នាថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកទៅទស្សនាអាវុធ RM-70 របស់កម្ពុជាសូមអរគុណចំពោះការតាមដានទស្សនាហើយកុំភ្លេច Subscribe មួយផងណា